អនាគតអ៊ុយក្រែនកំពុងស្ថិតក្នុងការសម្រេចរបស់សហរដ្ឋអាមេរិកប្រធានាធិបតីលោក Joe Biden បានទូរស័ព្ទទៅកាន់បណ្ដាសម្ព័ន្ធមិត្តសំខាន់សំខាន់របស់ខ្លួននៅថ្ងៃអង្គារទី3ខែតុលាដើម្បីធានាឲ្យពួកគេមានភាពកក់ក្ដៅក្នុងចិត្តសារឡើងវិញគណៈវិបត្តិផ្ទៃក្នុងរបស់សហរដ្ឋអាមេរិកកំពុងធ្វើឲ្យអនាគតរបស់អ៊ុយក្រែនស្ថិតក្នុងសភាពមិនទាន់ច្បាស់លាស់ការនិយាយតាមទូរស័ព្ទដើម្បីពិភាក្សាបញ្ជាក់ការធានាធ្វើឲ្យមានការទុកចិត្តនេះរួមមាននាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau ប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen ប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Charles Michel អធិការបតីអាល្លឺម៉ង់លោក Olaf Scholz នាយករដ្ឋមន្ត្រីអ៊ីតាលីលោកស្រី Giorgia Meloni នាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida អគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg ប្រធានាធិបតីប៉ូឡូញលោក Andrzej Duda នាយករដ្ឋមន្ត្រីអង់គ្លេសលោក Rishi Sunak ប្រធានាធិបតីរូម៉ានីលោក Klaus Iohannis និងរដ្ឋមន្ត្រីការបរទេសបារាំងលោកស្រី Catherine Colonna ការនិយាយធានារបស់លោក Joe Biden នៅពេលនេះបានថាត់ក្នុងរង្វង់ស្ថានភាពមួយដែលទិសដៅកំពុងតែជំរុញការវាយលុកគាំទ្រដោយសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចស្រាប់តែផុងកប់នឹងវិបត្តិនយោបាយផ្ទៃក្នុងអាមេរិកដែលធ្វើឲ្យការស្នើកញ្ចប់ជំនួយច្រើនពាន់លានដុល្លាររបស់សេតាវីមានត្រូវសភាកុងក្រេសអាមេរិកដែលគ្រប់គ្រងភាគច្រើនដោយគណៈបកសាធារណរដ្ឋបានជំទាស់មិនឲ្យចេញរួចឡើយអ៊ុយក្រែនដែលរំពឹងការដកដង្ហើមរបស់ខ្លួនតាមរយៈប្រទេសលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកនោះនឹងបានអាចរកជោគជ័យលើយុទ្ធនាការវាយបកដណ្ដើមយកទឹកដីពីរុស្ស៊ីបានវិញឡើយបើសិនជាគ្មានជំនួយយោធាឬការជួបប្រទះនៅភាពរអាក់រអួលនៃជំនួយឬជំនួយមិនគ្រប់គ្រាន់ដើម្បីធ្វើការប្រយុទ្ធលើសមរភូមិបណ្ដេញកងកម្លាំងឈ្លានពានរុស្ស៊ីឧបសគ្គដែលរារាំងកញ្ចប់ជំនួយច្រើនពាន់លានដុល្លារដោយសារតែវិបត្តិផ្ទៃក្នុងសហរដ្ឋអាមេរិកនេះនឹងអាចជាឥទ្ធិពលដល់ប្រទេសជាសម្ព័ន្ធមិត្តនិងប្រទេសជាដៃគូនានាបើសិនជាប្រធានាធិបតីសហរដ្ឋអាមេរិកមិនប្រញាប់បញ្ជាក់នូវគោលនយោបាយធ្វើជាបន្តរបស់ខ្លួនចំពោះរឿងជំនួយដល់អ៊ុយក្រែននោះទេមន្ត្រីសេតាវិមានបាននិយាយថាជាមួយនឹងភាពចលាចលដែលគម្រាមកំហែងកិច្ចការនៅក្នុងស្ថាប័នសភាដំណាងរាជនោះលោក Joe Biden បានជំរុញឲ្យមានការបោះឆ្នោតថ្មីជ្រើសប្រធានសភាដំណាងរាជថ្មីដើម្បីការដាក់សំណើស្នើនៃជំនួយអ៊ុយក្រែននោះសារជាថ្មីម្ដងទៀតរដ្ឋបាលលោក Joe Biden បានចាត់ទុកសំណើរោគជំនួយអ៊ុយក្រែននោះគឺជាបញ្ហាប្រឈមបន្ទាន់របស់ប្រទេសជាតិអាមេរិកមន្ត្រីសេតាវិមានបាននិយាយថាក្នុងជំនួបតាមទូរស័ព្ទថ្ងៃទី3ដុល្លារលោកប្រធានាធិបតី Joe Biden បានអះអាងសារជាថ្មីនៅការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកក្នុងការគាំទ្រអ៊ុយក្រែនក្នុងពេលយូរយ៉ាងណាក៏ដោយក្នុងពេលដែលអ៊ុយក្រែនត្រូវការពារដែនអធិបតេយ្យនិងបូរណភាពទឹកដីរបស់ខ្លួនអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិលោក John Kirbyលោកបានព្យាករទុកជាមុនថាប្រសិនបើជំនួយថ្មីមិនត្រូវបានអនុម័តនោះទេមូលនិធិដែលមានស្រាប់ដើម្បីជួយអ៊ុយក្រែនប្រយុទ្ធប្រឆាំងនឹងរុស្ស៊ីគឺនឹងមានរយៈពេលត្រឹមតែ2ទៅ3ខែតែប៉ុណ្ណោះលោក John Kirby បានប្រាប់នយោបាយព័ត៌មានថាពេលវេលាមិនមែនជាមិត្តរបស់យើងទេការខកខានក្នុងការផ្តល់ជំនួយដល់អ៊ុយក្រែនវាមិនត្រឹមតែប៉ះពាល់ដល់អ៊ុយក្រែននៅលើសមរភូមិប៉ុណ្ណោះទេប៉ុន្តែវានឹងធ្វើឲ្យលោកពូទីនគាត់ជឿជាក់ថាអាចនឹងរងចាំកម្ដរយើងសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនបានឈានចូលដល់587ថ្ងៃហើយគិតត្រឹមថ្ងៃពុធទី4តុលាឆ្នាំ2023សហរដ្ឋអាមេរិកបានផ្ដល់ជំនួយដល់អ៊ុយក្រែនមានចំនួន 46.6 ពាន់ដុល្លារប្រទេសអាល្លឺម៉ង់បានជួយជំនួយចំនួន 18.9 ពាន់លានដុល្លារ
្រទេសអង់គ្លេសបានជួយជំនួយចំនួន 7.3 លានដុល្លារប្រទេសន័រវេសចំនួន 4.1 លានដុល្លារប្រទេសដាណាម៉ាក់ 3.9 លានដុល្លារប្រទេសប៉ូឡូញ 3.3 លានដុល្លារប្រទេសហូឡង់ 2.7 លានដុល្លារប៉ុន្តែថវិកាជំនួយដល់សន្តិសុខសន្ធប់ទាំងនេះនៅមិនទាន់ធ្វើឲ្យរុស្ស៊ីបានដកកម្លាំងរបស់ខ្លួនចេញពីទឹកដីភាគខាងកើតអ៊ុយក្រែនឡើយការិយាល័យរបស់នាយករដ្ឋមន្ត្រីអ៊ីតាលីលោកស្រីយ៉ាជាមេឡូនីបាននិយាយថាក្នុងជំនួបតាមទូរស័ព្ទនោះលោកជូបៃដិនបានបង្ហាញនៅឆន្ទៈនៃការធានាឡើងវិញដល់សម្ព័ន្ធមិត្តអំពីការបន្តគាំទ្ររបស់អាមេរិកសម្រាប់អ៊ុយក្រែនបន្ទាប់ពីមានហេតុការណ៍វិបត្តិផ្ទៃក្នុងរបស់ខ្លួនរារាំងនៅកញ្ចប់ជំនួយយោធាដល់អ៊ុយក្រែនពីប្រទេសអង់គ្លេសនៅវិញលោកនាយករដ្ឋមន្ត្រីរីស៊ីសុណាក់បាននិយាយថ្លែងអំណរគុណដល់លោកជូបៃដិនចំពោះភាពដឹកនាំរបស់លោកនិងបន្ថែមការសន្យាថាការគាំទ្ររបស់ប្រទេសលោកខាងលិចគឺនៅតែបន្តទោះបីយូរប៉ុណ្ណាក៏ដោយចំណែកមេដឹកនាំអង្គការ NATO លោក Jens Stoltenberg នៅវិញលោកបានសង្កត់ធ្ងន់លើសារៈសំខាន់នៃការបន្តគាំទ្រដល់អ៊ុយក្រែនហើយលោកបានបន្ថែមថាប្រទេសជាសមាជិកនឹងចែករំលែកការទទួលបន្ទុកនេះដោយស្មើភាពគ្នាប្រទេសរុស្ស៊ីស្របពេលដែលមានវិបត្តិនេះកើតឡើងបាននិយាយថាភាពនឿយណាយនឹងសង្គ្រាមបានដឹកឡើងហើយដោយសារតែភាពមិនប្រកបប្រជាលើជំនួយរបស់សហរដ្ឋអាមេរិកសម្រាប់ប្រទេសអ៊ុយក្រែនបញ្ហាជំនួយសម្រាប់អ៊ុយក្រែនត្រូវគេចាត់ទុកថាហាក់ដូចជាចំណាប់ខ្មាំងចំពោះរឿងនយោបាយអាមេរិកការស្ទង់មតិរបស់ ABC និង Washington Post ចេញផ្សាយកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2023បានបង្ហាញថា 41% នៃប្រជាជនដែលគេស្ទង់មតិបាននិយាយថាសហរដ្ឋអាមេរិកធ្វើច្រើនហួសហេតុក្នុងការគ្រប់គ្រងដល់អ៊ុយក្រែនភាពសង្ស័យជំវិញភាពនៃណៃនៃសង្គ្រាមអ៊ុយក្រែននេះទៀតត្រូវគេឃើញថាបានកើតឡើងផងដែរនៅក្នុងប្រទេសស្លូវ៉ាគីបន្ទាប់ពីមេដឹកនាំជាប់ឆ្នោតថ្មីលោករ៉ូបឺតហ្វីកូដែលបានសន្យាថានឹងបញ្ចប់ការគ្រប់គ្រងផ្នែកយោធាសម្រាប់អ៊ុយក្រែននៅក្នុងព្រឹត្តិការណ៍ដាច់ដោយឡែកមួយទៀតគណៈដែលអនាគតរបស់អ៊ុយក្រែនកំពុងតែមានភាពមិនទាន់ប្រកបប្រជាដោយសារតែបញ្ហាជំនួយនេះសេចក្តីរាយការណ៍បានបង្ហាញថាមានក្តីបារម្ភមួយខ្លាចក្រៃមានអំពើបះបោរនៅក្នុងជួរកងទ័ពអ៊ុយក្រែនបញ្ជាការដ្ឋានរបស់អ៊ុយក្រែនត្រូវរាយការណ៍ថាបានហាមទាហានរបស់ខ្លួនមិនឲ្យប្រមូលផ្តុំគ្នាជាក្រុមធំធំនោះឡើយដោយខ្លាចក្រៃមានអំពើបះបោរអតីតមន្ត្រីក្រសួងការបរទេសអាមេរិកលោក Douglas McGregor លោកបានបញ្ជាក់ជំវិញបញ្ហានេះថាភាពមិនទុកចិត្តបានរីករាលដាលសុសាយក្នុងជួរយោធាដែលមានការយល់ឃើញថាមេបញ្ជាការថ្នាក់លើរបស់ខ្លួនបានបញ្ជូនពួកគេទៅស្លាប់នៅលើសមរភូមិប្រធានស្នងការអាមេរិកដែលចូលនិវត្តន៍លោក Douglas McGregor លោកបាននិយាយថាថ្នាក់លើនៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនមិនអនុញ្ញាតឲ្យទាហានរបស់ខ្លួនប្រមូលផ្តុំគ្នាជាក្រុមធំធំនោះទេដោយសារការភ័យខ្លាចនៃការបះបោរក្នុងទ្រង់ទ្រីធំប្រធានស្នងឯក Douglas McGregor ដែលជាអតីតទីប្រឹក្សារដ្ឋមន្ត្រីក្រសួងការបរទេសក្រោមការដឹកនាំរបស់អតីតប្រធានាធិបតីអាមេរិកលោក Donald Trump លោកបាននិយាយ live នៅថ្ងៃទី3តុលាឆ្នាំ2023នៅតាមបណ្ដាញសង្គម YouTube ឈ្មោះ Judging Freedom ថាថ្នាក់ដឹកនាំយោធាអ៊ុយក្រែនបានបំបែកក្រុមទាហានឲ្យមានការជួបជុំគ្នាយ៉ាងច្រើនត្រឹមតែ3ទៅ4នាក់ដើម្បីជៀសវាងការប្រមូលផ្តុំគ្នាធំអាចបង្កើតជាអំពើបះបោរអតីតទីប្រឹក្សាយោធាអាមេរិកដាល់នោះបានបញ្ជាក់ថាភាពមិនទុកចិត្តបាននៃរីករាលដាលក្នុងជួរយោធាដែលពួកគេបានមើលឃើញថាមេដឹកនាំរបស់ខ្លួនបានបញ្ជូនពួកគេទៅរកការស្លាប់នៅលើសមរភូមិនោះលោក Douglas McGregor លោកបាននិយាយបន្ថែមថាវាជាស្ថានភាពដ៏គួរឲ្យភ័យខ្លាចលោកបន្តថាទាហានទាំងនោះប្រៀបដូចជាសាច់នៅលើជ្រុញ
នឹងលោកបន្តថារឿងដ៏អាក្រក់នេះវានឹងបន្តកើតឡើងថែមទៀតអ៊ុយក្រែនបានបើកយុទ្ធនាការវាយបកដាក់លើរុស្ស៊ីចាប់តាំងពីថ្ងៃទី4មិថុនាឆ្នាំ2023ប៉ុន្តែយុទ្ធនាការនៅលើសមរភូមិមិនបានធ្វើដំណើរទៅមុខបានល្អដោយមានការរំពឹងទុកឡើយសេចក្តីរាយការណ៍បានបង្ហាញថាទាំងកម្លាំងរុស្ស៊ីនិងកម្លាំងអ៊ុយក្រែនបានបាត់បង់ធ្ងន់ធ្ងរដូចគ្នាប៉ុន្តែការបាត់បង់នោះមិនត្រូវបានគេរាយការណ៍ឲ្យដឹងជាសាធារណៈឡើយមុននេះអ្នកកាសែតអាមេរិកដែលទទួលពានរង្វាន់ Pulitzer Prize គឺលោក Seymour Hersh លោកបានថ្លែងថាកងកម្លាំងប្រយុទ្ធរបស់អ៊ុយក្រែនបានបាត់បង់យ៉ាងធ្ងន់ធ្ងរក្នុងអំឡុងយុទ្ធនាការវាយបក Counter Offensive និងស្ទើរតែចង់បោះបង់ចោលទៀតផងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយកាលពីថ្ងៃទី12កញ្ញាឆ្នាំ2023ថាអ៊ុយក្រែនបានបាត់បង់ទាហានចំនួន 71,500 នាក់បាត់បង់រថក្រោះចំនួន543គ្រឿងនិងរថពាដែកយានយន្តប្រយុទ្ធផ្សេងៗទៀតអស់ប្រមាណ78,000គ្រឿងលោកពូទីនបាននិយាយថាការវាយលុករបស់អ៊ុយក្រែនមិនបានផ្ដល់លទ្ធផលអ្វីឡើយរដូវប្រាំងបានបញ្ចប់ទៅហើយប៉ុន្តែអ៊ុយក្រែនបានបង្ហាញនៅបំណងធ្វើយុទ្ធនាការវាយលុកក្នុងរដូវស្លឹកឈើជ្រុះជាបន្តទៀតមន្ត្រីទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក John Kirby ត្រូវរាយការណ៍ដកស្រង់សម្ដីដែលបានប្រាប់ក្រុមអ្នកសារព័ត៌មានថាលទ្ធភាពប្រយុទ្ធរបស់អ៊ុយក្រែនក្នុងស្ថានភាពធាតអាកាសអំណោយផលនឹងអាចមានតែប្រមាណពី6ទៅ8សប្តាហ៍ទៀតតែប៉ុណ្ណោះដែលក្នុងរយៈពេលជាង1ខែទៅមុខទៀតនេះសហរដ្ឋអាមេរិករំពឹងថាអ៊ុយក្រែននឹងអាចទទួលបានជោគជ័យ